សូមជូនរឿងចៅវាយកំពូផ្ដាច់ការហៃឡុងដុងយន្តហោះដែលដារ៉ានជីចុះចតនៅព្រលានយន្តហោះហ៊ីត្រូវនៅម៉ោង9ជាងបន្ទាប់ពីក្រុមត្រូវហោះហើរឆ្លងទឹកឆ្លងសមុទ្រអស់រយៈពេលជាច្រើនម៉ោងពេលនេះនាងក្រមុំដែលពាក់អាវរងាពណ៌ផ្កាឈូកស្រស់មានភាពលេចធ្លោណាស់ព្រោះមនុស្សភាគច្រើននៃក្រុងអ្នកមានពូជអំបូរនេះនិយមពណ៌អាប់អាប់ដូចជាពណ៌ខ្មៅប្រភេទពណ៌ខៀវដារ៉ាន់ដើរអូវ៉ាលីធំចេញមកខាងក្រៅភ្នែកដែលពាក់វ៉ែនតាការពារពន្លឺព្រះអាទិត្យពណ៌ទឹកតែជាម៉ូដពេញនិយមរំលេចមើលអ្នកដែលមកទទួលមុខស្រស់ស្អាតឡើងខ្លាញ់បន្តិចព្រោះគ្មានពេលផាត់ក្រែមថែម្សៅសក់ពណ៌ត្នោតខ្មៅរលោងក៏សើងមើងប៉ុន្តែនាងមិនខ្វល់ពីវាទេមនុស្សទើបចុះពីយន្តហោះឲ្យល្អឥតខ្ចោះម្ដេចបានទៅតែបើជាពេលផ្សេងដូចជាទៅជប់លៀងដើរសពភេងឬទៅធ្វើការនាងនឹងលេងមួយចាស់ដៃដល់ថ្នាក់មិត្តភក្តិនាំគ្នាប្រាប់ថាស្អាតសូម្បីតែឆ្កែស្រឡាំងកាំងសរុបទៅសរសើរឬជេរនេះសួស្ដីទីក្រាំងឡងនាងក្រមុំប្រលែងដៃពីវ៉ាលីលើកក្តាប់ពណ៌ធ្វើរឹកធ្វើពីរំភើបពេលនេះនាងបានមកធ្វើការនៅទីក្រុងអ្នកមានពូជអំបោជាប្រទេសនៅក្នុងក្តីស្រមៃហើយអនាគតអាចនឹងក្លាយជាអ្នកទីក្រុងឡុងបន្ទាប់ពីរៀបការនឹងបរិសអង់គ្លេសត្រឡប់ទៅការពី2ខែមុនដែលនាងសុកចិត្តទៅទទួលទានអាហារល្ងាចជាមួយចៅវាយព្រោះលើគេប្រាប់រឿងដំណែងហើយក៏រំភើបសំណាងល្អដែរមេកស៊ីមីលៀនមិនបានបោកឲ្យនាងទៅញ៉ាំបាយធម្មតាព្រោះគេដាក់ផែនការដូចនិយាយមែនគេប្រាប់ថាបន្ទាប់ពីធ្វើការជាមួយគ្នាបានរយៈពេល2ឆ្នាំនឹងបានឃើញសមត្ថភាពរបស់នាងហើយជឿជាក់ថានាងអាចធ្វើជាជំនួយការផ្នែកទទួលភ្ញៀវរបស់សន្តាគារ The Grand Wire សាខាក្រុងឡុងដែលមានការផ្ចាញ់ផ្ចាងជាងសេអ៊ូបានហើយអនាគតក៏មានសិទ្ធិឡើងតំណែងខ្ពស់បើលទ្ធភាពល្អការងារល្អនាងមានពេលត្រៀមខ្លួនជាងមួយខែដើម្បីចាត់ចែងការងារដែលនៅសេសសល់និងផ្ទេរឲ្យបុគ្គលិកថ្មីមុននឹងធ្វើដំណើរមកទីនេះនៅថ្ងៃនេះនាងត្រៀមខ្លួនស្វែងយល់ពីរឿងថ្មីថ្មីព្រោះទោះការងារស្រដៀងគ្នាតែបានធ្វើនៅសាខាធំបរិយាកាសនៅជុំវិញខ្លួនថ្មីមិត្តរួមការងារក៏ថ្មីហើយនៅត្រូវទប់ទល់នឹងភ្ញៀវរបស់សន្តាគារដែលមានច្រើនប្រទេសនិងមានរឿងជាច្រើនទៀតដូច្នេះហើយទើបការងារនេះមិនមែនបកចេកទេថាទៅមិនខុសពីមនុស្សដែលត្រូវចាប់ផ្ដើមការងារសារជាថ្មីនាងងាកមើលឆ្វេងមើលស្ដាំរកមើលអ្នកមកយកតែមិនឃើញមានតែអ្នកកាន់ស្លាកឈ្មោះរបស់ខ្លួនហើយមើលទៅមើលមកក៏ព្រិលភ្នែកយ៉ាងមិនមិនដឹងព្រោះមនុស្សម្នាដើរឲ្យច្រវាត់នៅក្នុងអាគារអ្នកដំណើរឯណាអ្នកបើកឡានដែរអាម្សៀនោះប្រាប់មើលថាយើងហើយឃើញមិនឃើញមាននាងរអ៊ូរទាំចងចិញ្ចាមដូចបោបាច់ទៅហើយឬមកយឺតនាងសួរឯងឆ្លើយខ្លួនឯងរួចរាល់សុំទោសអ្នកនាងសំឡេងសុភាពបន្លឺឡើងនៅខាងក្រៅខ្នងធ្វើឲ្យនាងក្រមុំងាកទៅមើលភ្លាមដារ៉ានដោះវ៉ែនតាការពារចេញដើម្បីមើលមុខគេឲ្យច្បាស់ម្ចាស់សំឡេងពីរស់នោះជាបរិសុទ្ធជនជាតិអង់គ្លេសរាងខ្ពស់ស្រឡះមាត់ធំពាក់អាវយឺតពណ៌ផ្ទៃមេឃខ្ចីស្លៀកខោខូវប៊យពណ៌ខ្មៅ
មុខមាត់មានស្នាមញញឹមគួរឲ្យស្រឡាញ់ហើយគេកំពុងតែញញឹមរួរាយដាក់នាងប្រុសស្អាតដែលមានសក់ពណ៌មាសអង្គាដីវែងប៉ប្រាស្មាច្រមុះស្រួចដែលសំខាន់កែវភ្នែកពណ៌ផ្ទៃមេឃចែងចាំងធ្វើឲ្យនាងញាប់ញ័រមែនទែននិងមើលទៅស្រដៀងមេស៊ីមីលៀនខុសតែបុគ្គលិកលក្ខណៈរបស់គេដែលមើលទៅមុខមុខដោយពួកវិចិត្រករអ្នកនាងគឺលីដារ៉ាន់មែនទេបាទចាហើយខ្ញុំដារ៉ាន់ក៏បានដែរចានាងក្រមុំលូកដៃទៅរកគេប្រហែលជាមើកយកនាងប៉ុន្តែអ្នកបើកឡានស្អីសង្ហាខាប្រលឹងបែបនេះដារ៉ាន់គ្រឹតនៅក្នុងចិត្តអ្នកបើកឡានរបស់ប្រទេសនេះសង្ហាអីយ៉ាងនេះរីករាយដែលបានស្គាល់នាងលីដារ៉ាន់គេលូកដៃមកចាប់ដៃនាងនិងណែនាំខ្លួនឯងខ្ញុំអធើជាប្អូនរបស់ម៉េងគេមកពឹងឲ្យខ្ញុំមកយកអ្នកនាងអញ្ចឹងតើបានជាមុខស្រដៀងគ្នាបែបនេះតាមពិតជាបងប្អូននឹងគ្នាអូចាស់ខ្ញុំស្មានថាអ្នកបើកឡានជាអ៊ំប្រុសអ្នកណាតែគិតថាអ្នកបើកឡានដៃចវាយបញ្ជូនមកសង្ហាដល់ថ្នាក់នេះដារ៉ាន់សើចក្អាកក្អាយពេលនិយាយចប់នាងជាមនុស្សត្រង់ត្រង់គិតបែបណានិយាយបែបនោះមិនពុតត្បុតនាំឲ្យហត់នឿយមកសង្ហាជាងខ្ញុំឆ្ងាយណាស់អធើធ្នមខ្លួនដារ៉ាន់គិតនៅក្នុងចិត្តថាបើមេកស៊ីមីលៀនធ្នមខ្លួនបែបនេះខ្លះប្រហែលល្អតែអត់នោះទេព្រោះគេជឿជាក់ចំពោះភាពសង្ហារបស់ខ្លួនគ្រប់ពេលវេលាអឺយ៉ាងណាឲ្យសុំទោសផងដែលយឺតយ៉ាវព្រោះឡានស្ទះខ្លាំងណាស់មិនអីទេខ្ញុំក៏ទៅតែចុះពីយន្តហោះដែរហើយអ្នកនាងឃ្លានឬអត់ខ្ញុំនឹងនាំទៅញ៉ាំអីសិនចាំចូលកន្លែងសម្រាកម្ចាស់ស្នាមញញឹមរស់រាយសួរដោយការយកចិត្តទុកដាក់ល្អដែរអាហារនៅលើយន្តហោះមិនសូវឆ្ងាញ់ហើយក៏ញ៉ាំមិនបានឆ្អែតដែរនាងធ្វើមកជ្រួញអធើញញឹមប្រព្រៃគេគិតនៅក្នុងចិត្តថាស្រីម្នាក់នេះជាមនុស្សត្រង់ត្រង់ដូចជាបងប្រុសនិយាយឲ្យស្ដាប់មែនអឺអញ្ចឹងតោះខ្ញុំស្គាល់ហាងឆ្ងាញ់ឆ្ងាញ់នៅក្រុងឡុងដ៏ច្រើនណាស់នៅតាមផ្លូវចាំរៀបរាប់ឲ្យរឹងអ្នកកំឡោះស្រវ៉ាចាប់ដៃវ៉ាលីរបស់នាងដើម្បីជួយអោឲ្យខ្ញុំរើបានតាមចិត្តឬនាងសួរដើម្បីឲ្យច្បាស់បាទកំក្រែងចិត្តអីមេកបញ្ជាឲ្យខ្ញុំមើលថែអ្នកនាងឲ្យបានល្អកែវភ្នែកពណ៌ផ្ទៃមេឃមុតស្រួចបញ្ចេញពន្លឺផ្លេកផ្លេកដោយមានផែនការតែដារ៉ាន់មិនបានជាសង្កេតមើលអឺអញ្ចឹងចាត់ការទៅតែពេលនេះចវាយនៅឯណាខ្ញុំចង់មានន័យថាមេកគេនៅឯណានាងក្រមុំហៅមេកស៊ីមីលៀនបែបនោះមករហូតស្ទើរតែមិនដែរហៅឈ្មោះហៅក្រៅនេះនៅអេស្ប៉ាញ5ថ្ងៃទៀតទៅមកដល់ក្រុងឡុងអ្នកដើរនាំមុខទៅចំណតឡានប្រាប់អូចានាងក្រមុំដើរតាមព្រមទាំងប្រៀបធៀបពីអ្នកបងប្អូននៅក្នុងចិត្តដែលសង្ហាមិនចាញ់គ្នាបើមេកស៊ីមីលៀនជាឬបិសាចកំណាចអញ្ចឹងអធើគឺជាទេវតាចិត្តល្អនោះឯងមិនគួរឲ្យជឿថាជាបងប្អូនដែលមានលក្ខណៈខុសគ្នាខ្លាំងដល់ថ្នាក់នេះប៉ុន្តែអធើជាគូព្រេងរបស់នាងឬអត់ដារ៉ាន់ដូចចង់ធ្វើជាទេពធីតារបស់ទេវតាមុខមុខម្នាក់នេះហើយអធើនាំនាងទៅភោជនីយដ្ឋានអឺរ៉ុបមួយនៅម្ដុំវេតមីនស្ទ័រស្ថិតនៅកណ្ដាលក្រុងឡុងដែលពេលមើលពីក្នុងហាងឃើញទេសភាពទន្លេថែមពំនាឡិកា Big Ben
និងព្រះបរមរាជវាំង Westminster ដែលបច្ចុប្បន្នជាទីតាំងរបស់រដ្ឋសភាប្រទេសអង់គ្លេសអ្នកកំឡោះបបួលតារាននិយាយពីនេះពីនោះយ៉ាងរីករាយនិងសុភាពរៀបសារជួយដោះអាហារឲ្យជួយដួសអាហារឲ្យសួរនាំថាត្រូវការអីថានទេដែលការប្រណិប័តនេះធ្វើឲ្យនាងជាប់ចិត្តអធិរសុភាពខ្លាំងណាស់នឹងពេលបោកបន្ទុកឲ្យឃើញថាគេគឺជាបរោះនៅក្នុងក្តីស្រមៃដែលនាងតាមរកតែមិនដឹងថាគេមានសង្សារហើយឬនៅកែវភ្នែកមូខ្លំពណ៌ខ្មៅលួចមនុស្សម្រាមដៃនាងខាងឆ្វេងរបស់អធិរភ្លាមហើយពេលឃើញនៅទំនេរមិនទាន់មានអីលំអក៏លួចញញឹមដោយការពេញចិត្តស្រេចទៅបោះខ្ញុំមិនខានទេលើកនេះ2ម៉ោងក្រោយមកបរោះមុខមុខក៏នាំនាងមកដល់ខុនដូកណ្ដាលក្រុងឡុងទើបនាងងាកទៅសួរគេថាទីនេះជាកន្លែងសម្រាប់របស់នាងឬដែលអធិរក៏ឆ្លើយតបថាបងប្រុសរបស់គេបញ្ជាឲ្យនាំនាងមកទីនេះហើយដារ៉ាន់ក៏ស្រឡាំងកាំងលើដើមពេលដែលឃើញថាបន្ទប់សម្រាប់របស់ខ្លួនមិនមែនបន្ទប់ធម្មតាវាជាផេនហោសដ៏ប្រណិតនៅអាគារកំពស់មេឃមានចិនដាយុនផ្ទាល់ខ្លួនលោកអាចច្បាស់ហើយថាច្បាយឲ្យខ្ញុំស្នាក់នៅទីនេះមែនវាប្រណិតពេកហើយកែវភ្នែកមូខ្លំជះពន្លឺញាប់ញ័រដោយសារភាពល្វឹងល្វើយនិងភាពប្រណិតរបស់ផេនហោសនៅក្នុងកិច្ចប្រឹងប្រែងដែលបានធ្វើការដំណែងជាអ្នកចាត់ការផ្នែកទទួលភ្ញៀវរបស់សន្តាគារ The Grand Fire គឺនាងមានកន្លែងស្នាក់នៅហ្វ្រីរួមទាំងការងារ3ពេលនិងអាហារ3ពេលដែលជាការឧបត្ថម្ភរបស់សន្តាគារតែអ្នកណាទៅគិតថាកន្លែងស្នាក់នៅដូចជាពួកមហាសិទ្ធិបែបនេះច្បាស់ហើយអឺម៉ាក់ឲ្យខ្ញុំនាំអ្នកនាងមកទីនេះអូដឹងហើយមានអ្នកស្នាក់នៅច្រើនមែនទេប្រហែលមានបុគ្គលិកផ្សេងដែលត្រូវបញ្ជូនមកទីនេះដែរផែនហោះដែលមានផ្ទៃក្រឡាធំល្វឹងល្វើយមិនមែនទុកសម្រាប់នាងតែម្នាក់ទេអត់មានទេមានតែអ្នកនាងម្នាក់គត់ប្លែកណោះនាងមានអារម្មណ៍វាដូចជាប្លែកប្លែកហើយពេលនេះមិនប្លែកទេអធិរញញឹមលាក់កំនួចពេលម៉ាក់មកដល់អ្នកនាងនិយាយជាមួយគេខ្លួនឯងទៅខ្ញុំទទួលភារកិច្ចតែប៉ុណ្ណឹងប្រកាសឲ្យខ្ញុំនឹងសួរចៅហ្វាយអីអស់សង្ស័យអធិរនាំនាងទៅបន្ទប់សម្រាប់ឲ្យប្រាប់ថាបើចង់កម្ងអាហារគឺអាចទៅភោជនីយដ្ឋាននៅខាងក្រៅបានដោយមិនចាំបាច់ចំណាយប្រាក់ព្រោះម៉ាក់ស៊ីមីលៀនជាអ្នកទូទាត់និងកំឡុងពេលរងចាំចៅហ្វាយត្រឡប់មកវិញបាននាងចង់ទៅដើរលេងនៅឯណាឬត្រូវការជំនួយអាចតែរកអធិរបានគ្រប់ពេលវេលាដើម្បីឲ្យគេជួយចាត់ចែងដារ៉ានអត់គិតមិនបានទេថាបាននេះជាផែនការរបស់ចៅហ្វាយដែលត្រូវការចាប់គូនាងនិងប្អូនប្រុសរបស់ខ្លួនឬអត់ព្រោះវាជាការបើកឱកាសឲ្យនាងបានសិទ្ធស្នាលនឹងអធិរកំឡោះស្ដាយវិចិត្រករនៅនិយាយលេងជាមួយនាងបានប្រហែលកន្លះម៉ោងក៏សុំលាប៉ុន្តែមុនពេលទៅគេបញ្ជាក់ថាហាមនាងថតរូបផុសក្នុងបណ្ដាញសង្គមដាច់ខាតវាជាបញ្ជាពីចៅហ្វាយកម្ពុជាផ្ដាច់ការ Maximilian Kidfire នាងក្រមុំមានអារម្មណ៍ដោយខ្លួនឯងកំពុងយល់សប់ព្រោះមិនស្មានថាបានមករស់នៅហ៊ឺហាដោយពួកអ្នកមាននៅទីក្រុងធំដែលមានថ្លៃចាយវាខ្ពស់បំផុតរបស់ពិភពលោកកម្ពុជាប៉ុន្តែកម្ពុជាអ្នកសែហ្វីក៏តឹងទ្រូងព្រោះគិតថាថតរូបអោអាប់ឡូតចូល Facebook ឲ្យមិត្តភ័ក្តិបានច្រឡែនលេងបន្តិចអេ
អថាប្រាប់ថាហាមថតរូបផុសក្នុងបណ្ដាញសង្គមតែមិនបានហាមថតឯណាអញ្ចឹងហើយបើថតទុកមើលម្នាក់ឯងក្នុងទូរស័ព្ទដៃប្រហែលមិនខុសទេមែនទេនាងក្រមុំញញឹមញញែមទាញស្មាតហ្វូនមកថតត្រង់នេះផងត្រង់នោះផងពេញផែនហោះឲ្យរំភើយដោយមិនបានដឹងទេថាផែនហោះមួយនេះមានកាមេរ៉ាសុវត្ថិភាពហើយមេកស៊ីមីលៀនដែលនៅប្រទេសមួយទៀតមើលឃើញនាងគ្រប់អេរយាបតមេកស៊ីមីលៀនឃីតហ្វាយអឺល្បីឈ្មោះរឿងសង្ហាហៈដូចជារាជបុត្រមិនថាជាមុខមួមពិឃាតបៃដងចង្ការធ្គាមខ្លាកែវភ្នែកពណ៌ផ្ទៃមេឃមុតស្រួចមានពន្លឺដូចពេជ្រនិងសិចស៊ីអង្រួនចិត្តរឹកអ្នកណាផ្ទឹមពុំបានជ្រមោះស្រួចមានខ្ទង់ស៊ីនិងបបោមាត់ពណ៌ក្រហមព្រឿងព្រឿងដែលមានពុកមាត់ពុកចង្ការរេះរេះស្រីស្រីសតតែនិយាយថាមាត់របស់គេគួរឲ្យថើបនិងបើកចិញ្ចក់មិនត្រឹមតែមុខមាត់ទេដែលតាក់ទាញស្រីស្រីសំបីតែរៀងរូវក៏អង្រួនចិត្តស្មាធំទូលាយដើមទ្រូងរឹងមាំមានរោមរេះរេះសាច់ដុំដៃហាប់ណែនហើយដែលធ្វើឲ្យឈាមច្រមុះរបស់ស្រីស្រីហូកក៏ខ្លាក់គឺសិកភេកក៏រឹងកំព្រឹសដែលចង្កេះអសវីដែលគួរឲ្យស្ទាបអង្អែលេងការប្រឹកគេទៅតែចរចាចំនួនជាមួយវិនិយោគវិនិយោគនិកជនជនជាតិអេស្ប៉ាញហើយពេលរសៀលការវិភាគរបស់គេក៏ទំនេរទៅបន្ទាប់ពីញ៉ាំអាហារថ្ងៃត្រង់ត្រឡប់មកសម្រាកនៅសន្តាគារវិញក៏បើក iPad ដែលភ្ជាប់នឹងកាមេរ៉ាសុវត្ថិភាពនៅផែនហោះក្រុងឡុងមើលសកម្មភាពរបស់អ្នកនៅទីនោះពេលនេះដារ៉ានមកដល់ផែនហោះរបស់គេហើយនឹងកំពុងតែថតរូបយ៉ាងរីករាយឃើញហើយអ្នកកំឡោះក៏ញញឹមដោយមិនដឹងខ្លួនក្នុងម៉ោងធ្វើការដារ៉ានជាមនុស្សប្រកបប្រជានិងឧស្សាហ៍ព្យាយាមប្រឹងប្រែងអស់ពីកម្លាំងកាយនិងកម្លាំងចិត្តប៉ុន្តែនៅក្រៅម៉ោងធ្វើការនាងធ្វើខ្លួនឲ្យរំភើយតាមចិត្តចង់ដារ៉ានជាមនុស្សស្រីមានចរិតត្រង់បំផុតតាមដែលគេធ្លាប់ជួបជាពិសេសពេលនេះនាងដូចកូនក្មេងដែលបានមកដើរលេងនៅកន្លែងផ្លែកភ្នែកជាលើកដំបូងយ៉ាងអញ្ចឹងលោតកញ្ឈរថតរូបត្រង់នេះបន្តិចរត់ទៅត្រង់នោះបន្តិចមិនព្រមនៅស្ងៀមនាងមិនដឹងទេថាផែនហោះនោះមានកាមេរ៉ាសុវត្ថិភាពបំពាក់ស្ទើរគ្រប់ទីកន្លែងលើកលែងតែបន្ទប់ទឹកមេកស៊ីមីលៀនក្រវីក្បាលខណៈនោះក៏អស់សំណោចតិចតិចការពិតទៅមនុស្សស្រីដូចជានាងមិននៅក្នុងបញ្ជីដែលគេចង់បានតែមិនដឹងហេតុអីកាន់តែធ្វើការជាមួយគ្នាគេកាន់តែចូលចិត្តនាងអាចមើលពីភាពត្រង់ទៅត្រង់មករបស់នាងដែលសំខាន់នាងមិនធ្លោយធ្លាប់ចាប់អារម្មណ៍គេនោះហើយដែលធ្វើឲ្យគេងឿឆ្ងល់ព្រោះស្រីស្រីសុទ្ធតែចង់ធ្វើជាគូបណ្ដារបស់គេមនុស្សដូចមេកស៊ីមីលៀនឃីតហ្វាយអឺបាទត្រូវការស្រីណាហើយមិនថាយ៉ាងណាត្រូវតែយកឲ្យបានហើយគេក៏យកការងារមកធ្វើជាមួយតាមរយៈលទ្ធផលការងាររបស់នាងរយៈពេល2ឆ្នាំកន្លងមកនេះមេកស៊ីមីលៀនគិតថាដល់ពេលហើយដែលត្រូវដំឡើងតំណែងឲ្យនាងបានធ្វើការងារដែលផ្ចាញ់ផ្ចានិងប្រាក់កម្រៃច្រើនជាងមុន CEO វ័យក្មេងកាន់តែចូលចិត្តដារ៉ានទើបឲ្យមកធ្វើការនៅសន្តាគារ The Grand Fire សាខាក្រុងឡុងព្រោះតាមធម្មតាគេប្រចាំការនៅទីនេះជាងសាខាផ្សេងបើនាងមកធ្វើការនៅទីនេះអញ្ចឹងក្នុងមួយឆ្នាំពួកគេអាចជួបគ្នាច្រើនជាងការគួរ Maximilian ញញឹមលាក់កំនួចព្រោះរឿងជាអាចកំបាំងដែលដារ៉ានមិនដឹងគេបានតែសង្ឃឹមថាអធិរមិនក្បត់គេយករឿងនេះប្រាប់នាងទៅចោះកែវភ្នែកពណ៌ផ្ទៃមេឃចែងចាំងងាកមកមើល
iPad នៅក្នុងដៃបន្តឃើញថាមុខសញ្ញារបស់ខ្លួនកំពុងដើរចូលបន្ទប់ដេកហើយបើកវ៉ាលីដើម្បីយកខោអាវដាក់ក្នុងទូប្រើពេលវេលាមួយសន្ទុះធំទំរំតែរួចបន្ទាប់មកនាងក៏ដេកសន្ធឹងប្រមៀទៅប្រមៀមកលើក្រែយ៉ាងក្រែឃីងសាយទឹកមុខស្នាមញញឹមនៃសេចក្តីសុខហើយមិនយូរប៉ុន្មានក៏ដេកលក់រងចាំខ្ញុំដារ៉ាន់មិនយូរទេខ្ញុំនឹងទៅរកនាងហើយត្រៀមខ្លួនទប់ទល់នឹងខ្ញុំឲ្យទៅអ្នកកំឡោះនិយាយដោយទឹកមុខមឹងម៉ាត់ភ្នែកពណ៌ផ្ទៃមេឃជះពន្លឺផ្លេកផ្លេក2ថ្ងៃនៅប្រទេសអង់គ្លេសកន្លងផុតទៅលឿនដោយព្យុះក្រៅពីក្រុងឡុងហើយនាងមានឱកាសបានទៅដើរលេងនៅក្រុងដតីជាច្រើនទៀតដោយអ្នកនាំផ្លូវគ្មានអ្នកណាក្រៅពីអធើឃីតហ្វាយអឺប្អូនប្រុសរបស់ចៅវាយកំពូលផ្ដាច់ការរបស់នាងនោះឯងបន្ទាប់ពីបាននៅជាមួយអ្នកនាំផ្លូវរុកសង្ហារយៈពេល2ថ្ងៃដារ៉ាន់ក៏ប្រទះឃើញថានាងនឹងគេនិយាយគ្នាត្រូវដងត្រូវផ្លែគ្នាណាស់តែគ្មានរឿងស្នេហាប្រុសស្រីតួគេសង្ហាដួងប់គោងប់ក្របីអស់ចំណែកនាងក៏ស្អាតហាមប្រកែកដាច់ខាតថាមិនស្អាតតែគ្មានអារម្មណ៍វាគ្មានកម្លាំងស្រូបទាញរវាងគ្នាកើតឡើងឡើយឯអធើក៏មិនសូវហ៊ានចូលមកជិតនាងទាំងដែលនាងព្យាយាមខិតទៅរកឬថាគេមិនមែនជាគូព្រេងរបស់នាងបើគេមិនមែនជាគូព្រេងតែអនាគតកូនកំឡោះរបស់នាងជាអ្នកណាទៅណោះមេកាស៊ីមីលៀនអញ្ចឹងឬអឺគិតស្អីនឹងឈ្មោះរបស់មនុស្សប្រុសមានឡើងកកកតែមិនក៏មានឈ្មោះអាចវាយរត់ចូលមកក្នុងខួរក្បាលទៅកាត់វ៉យចង់ប្រាប់ណាស់ថានាងគ្មានថ្ងៃស្រវាយកប្រុសម្នាក់នោះមកធ្វើជាប្តីគ្មានថ្ងៃគ្មានផ្លូវគ្មានគ្មានថ្ងៃសូមបញ្ជាឲ្យណានៃទៅត្រង់នេះថ្ងៃនេះដារ៉ាន់ក្រើកតាំងពីព្រលឹមដោយមានអារម្មណ៍ស្រស់ស្រាយទោះពីម្សិលហត់នឿយដោយការដើរលេងប៉ុន្តែនៅតែមានកម្លាំងពេញបឹបក្នុងខ្លួននាងក្រមុំចូលធ្វើធុរៈផ្ទាល់ខ្លួនក្នុងបន្ទប់ទឹកហើយចេញមកវិញដោយរាងកាយនៅនឹកកើកចង់ប្រាប់ឲ្យដឹងថានាងធ្វើបែបនេះតាំងពីថ្ងៃដំបូងដែលមកដល់ទីនេះម្ល៉េះព្រោះថាវាឲ្យអារម្មណ៍មានសេរីភាពពេលដែលគ្មានសម្លៀកបំពាក់បានមិនក្រែងចិត្តម្ចាស់ផ្ទះនាងចង់តែហែទឹកលេងដោយមិនចាំបាច់ស្លៀកពាក់ផងដារ៉ាន់ដាទៅយកឈុតហែទឹកធូបហាយនិងអាវឃ្លុំពណ៌សពីទូខោអាវកាន់ដាចេញពីបន្ទប់ដេកដោយមាន laptop ដបលេការពារកម្ដៅថ្ងៃនៅក្នុងដៃម្ខាងទៀតហើយដាទៅអាងហែទឹកដោយចេញតាមទ្វារក្រោយបន្ទប់ទទួលភ្ញៀវអឺមានអ្នកណាមានក្តីសុខដូចនាងទៅទៀតណាលីដារ៉ាន់អើយស្នាក់នៅក្នុងផេនហោះផ្ទាល់ខ្លួនចង់ធ្វើអីក៏បានមានសេរីភាពពេញបបហើយជីវិតមហារីករាយចៃយោនាងញញឹមមានសេចក្តីសុខដោយមិនខ្លាចថាមានអ្នកណាឃើញរាងកាយនៅនៅកើកព្រោះផេនហោះរបស់មិចស៊ីកមីលៀននៅជាន់លើបំផុតនឹងមានសុវត្ថិភាពពីខ្សែភ្នែកអ្នកផងចំណែកអធើបើគេមកគឺតែតែងតែតេមកប្រាប់ឲ្យដឹងជាមុនដារ៉ាន់ដើរមកឈើនៅមាត់អាងទឹកហើយពុតខ្លួនពុតប្រានអោនងើបងាកឆ្វេងងាកស្ដាំដើម្បីកម្ដៅសាច់ដុំមុនពេលចុះអាងដើមទ្រូងទ្រលុកទ្រលន់ហាក់ដូចជាផ្លែដូងយកយោតាមពេលអោនតែណានក្បមព្រោះមិនធ្លាប់ឆ្លងកាត់ដៃប្រុសមនុស្សប្រុសក្រៅពីដៃខ្លួនឯងដែលត្រូវត្រួតពិនិត្យរឹកមហារិទ្ធដោះពន្លឺព្រះអាទិត្យនាពេលព្រឹកមិនក្ដៅប៉ុន្មានតែលេការពារកម្ដៅថ្ងៃមិនអាចខ្វះបានទើបនាងក្រមុំចាក់វាលើបាតដៃ
ហើយលាបដៃលាបជើងយឺតយឺតខណៈនោះក៏ច្រៀងឲ្យរហឹមប៉ុន្តែមានកន្លែងមួយដែលលាបមិនដល់គឺខ្នងតាមធម្មតានាងតែងតែឲ្យមិត្តភ័ក្តិជួយលាបទាស់ត្រង់ថ្ងៃនេះគ្មានអ្នកណានៅក្បែរទើបត្រូវលាបដោយខ្លួនឯងបានប៉ុណ្ណាយកប៉ុណ្ណឹងខណៈដែលកំពុងលាបឡេការពារកម្ដៅត្រង់ខ្នងទាំងលំបាកនាងក៏ត្រូវស្រែកចាចដោយការភ្ញាក់ផ្អើលពេលមានសម្លេងក្រឡើដែលស្គាល់ច្បាស់បន្លឺនៅក្រៅខ្នងដោយមិនឲ្យដំណឹងជាមុនឲ្យខ្ញុំមកជួយលាបទេ